សូមគោរពនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលយនៅអតបតប្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាស្ពានឆ្លងទន្លេឆ្លងសមុទ្រទាំង5នៅកម្ពុជាតេកទៀងនិងស្អាតស្អាតបំផុតកម្ពុជាមានស្ពានឆ្លងទន្លេនិងឆ្លងសមុទ្រស្អាតជាច្រើនក្រៃលែង តាមបីបំប្រាឲជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបងកោភភាពងៃស្រួលក្នុងការធ្វើដំណើរជួយជំរុញឲ្យវិស័យសេដ្ឋកិច្ចកាន់តែរីចចម្រើនថ្ងៃនេះយើងមកស្កວດស្ပៀន5កន្លែងនៅកម្ពុជាស្អាតស្អាតជាមួយនឹងเทศភៀបទឹកទន្លេសមរត់១0ផ្លាច់ភ្នែកបានឆ្លងកាត់ហើយស្ប័យអស់ទុកកង្វល់1ស្ပៀនអ្នកលឿង ស្ពានអ្នកលឿងជាប្រភេទស្ពានไฮវេឆ្លងទន្លេមេគង្គភ្ជាប់ពីខេត្តកណ្ដាលទៅខេត្តព្រៃវែងនិងចតទៅកាន់ខេត្តស្វាយរៀងដែលបានចាប់ផ្ដើមបើកការដ្ឋានសាងសង់នៅថ្ងៃទី12ខែកុម្ភៈឆ្នាំ2011ចំណាយទឹកប្រាក់អស់ប្រមាណ130លានដុល្លារស្ពានអ្នកលឿងជាស្ពានមួយតតភ្ជាប់ស្រុកពីរស្ថិតនៅក្នុងត្រៃមាស ត្រាយមកខាងម្នេញនៃទន្លេមេគង្គក្រោមនៃស្រុកលើកដែកខេតកណ្ដាលនិងស្រុកពីមបាពីមរខេតព្រៃវែងស្ពាននេះមានប្រវែងបណ្ដោយបាទ2215ម៉ែត្រទតឹង13ម៉ែត្រកន្លះ2ស្ពានកោះពោះចំណាយស្ពានកោះពោះវិញអាចបាចាត់ជាស្ពានឆ្លងសមុទ្រដ៏ស្អាតមួយបាទរបស់កម្ពុជានៅខេតព្រះសីហនុ ដែលទេសចរឯកបទសន្និធិភាពផ្ទៃសមុទ្រធំលង្វឹងល្បីឆ្នាយដាច់កន្ទុយភ្នែកបាស្ពានក៏ពមានមန္ទាយប្រវែង900ម៉ែត្រទទឹង12ម៉ែត្រនិងមានកំពស់បាទ32ក្បៀស5ម៉ែត្រពីផ្ទៃទឹកសមុទ្រតោជាប់ពីតំបន់ឆ្នេរអូបាឈឺទៀលបាទៅក ánh ក៏ពះដែលបានបើកឲ្យប្រើប្រាស់លើកដំបងកាលពីថ្ងៃទី12 ខេត្តកណ្ដាលឆ្នាំ2011ក្រមើសបៀននេះបានផ្អាកចរាចរណ៍ជាច្រើនឆ្នាំរហូតដល់ខែសីហា2020ដើម្បីបកឲ្យទេសចរដើរបទសុន្នាកម្មសានវិញ3ស្ពៀនកោះកងជាស្ពៀនឆ្លងសមុតដៅវែងអនឡាញមួយភ្ជាប់ពីក្រុងបខមរភូមិមិនភ្ជាប់ទៅឆ្នេរមកខាងទៀតអាចនាំភ្ញៀវទេសចរទៅបានស្កល់ឆ្នេរដ៏ស្រស់ស្អាតនៃទឹកដីខេត្តកោះកង ស្ពីនកោះកុងត្រូវបានសម្ពោធឲ្យប្រើប្រាស់ក្នុងឆ្នាំ2002ដែលមានប្រវែងសរុប1900ម៉ែត្រជាច្រកទេសចរមួយដ៏សំខាន់ដើម្បីធ្វើកាដឹកជញ្ជូនទំនិញរវាងប្រទេសថៃនិងកម្ពុជាផងដែរ4ស្ពីនស្ទឹងត្រែងស្ពីនមួយខ្សែដ៏វែងអនឡាញឆ្លងកាត់តន្លេមេគង្គលើភ្ជាប់ពីទឹកដីខេត្តស្ទឹងត្រែងទៅកាន់ខេត្តព្រះវិហារ បានរំលឹកជាមួយនឹងเทศភៀបដ៏ស្រស់ត្រកាលជាពិសេសនាពេលថ្ងៃរៀបលិចពេលបានឆ្លងកាត់នៅលើស្ពាននេះហើយយើងនឹងទទួលបាននៅអារម្មណ៍ដ៏ស្រស់ស្រាយខ្យល់ទិលលេបោកបោកមកប៉ះរាងកាយយ៉ាងត្រជាក់ធ្វើឲ្យស្បាយអស់រាល់ទុកកង្វល់ស្ពាននេះមានប្រវែង1,731ម៉ែត្រសាងសង់នៅថ្ងៃទី1មេសា2011 5 5 Spien Gisona Spien Gisona គឺជាស្ပៀនមួយឆ្លងកាត់ទន្លេមេគង្គស្ថិតនៅក្នុងភូមិសាស្រ្តក្រុងកំពង់ចាមនៃទីរួមខេត្តកំពង់ចាមស្ပៀននេះបានបសម្ពោធឲ្យប្រារព្ធនៅឆ្នាំ2001ហើយក៏ជាស្ပៀនទីមួយដំឡើងគេបំផុតដែលក៏បសម្ន្ទោដែលសាងសង់កាត់ទន្លេមេគង្គនៅក្នុងប្រទេសកម្ពុជា កកសាងសងស្ពាននេះបានចំណាយទឹកប្រាក់ជាង56លានដុល្លារអាមេរិកដែលជាជំនួយឥតសំណងពីរដ្ឋាភិបាលជប៉ុនមានប្រវាយ1500មែត្រស្ពាននេះធ្លាប់តទៅបានចំណាត់ថ្នាក់ជាស្ពានវែងជាងគេបង្អស់នៅក្នុងកម្ពុជារហូតដល់ឆ្នាំ2002ជាឆ្នាំដែលស្ពានបកម្ពុជាថៃត្រូវបានកសាងនៅខេត្តកកង់ដែលមានប្រវាយ1900មែត្រ បានចັ້ງសម្រាប់អត្តបទព្រមមាននេះក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំជាតិសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដំបូងរហូតដល់ចប់ខ្ញុំជាតិសូមអរគុណនិងសូមគោរពលា